កុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មី នៅថ្ងៃទី10ខែមីនាឆ្នាំ1957នៅក្នុងទីក្រុងរីយ៉ាដនៃប្រទេសអារ៉ាប៊ីសាអូឌីតលោកកើតនៅក្នុងត្រកូលដែលមានឪពុកជាមហាសេដ្ឋីសំណង់មានឈ្មោះថាមូហាម៉េតអាវ៉ាតប៊ីនឡាដិននិងម្ដាយឈ្មោះថាអាលីហ្កាណេមសញ្ជាតិដើមស៊ីរីជាប្រពន្ធទី10របស់មូហាម៉េតប៊ីនឡាដិនជាកូនទី7ក្នុងចំណោមកូនទាំង50នាក់របស់លោកមូហាម៉េតប៉ុន្តែជាកូនតែម្នាក់គត់របស់លោកមូហាម៉េតជាមួយអ្នកស្រីអាលីចាប់អារម្មណ៍បន្តិចពីការងាររបស់ឪពុកប៊ីនឡាដិនមុនក្លាយជាអ្នកមានទ្រព្យស្ដុកស្ដម្ភលោកចាប់ផ្ដើមធ្វើជាកម្មករលីសែងដំបូងក្នុងទសវត្សរ៍ឆ្នាំ1930នៅក្នុងទីក្រុងជេដាសនៃប្រទេសអារ៉ាប៊ីសាអូឌីតក្នុងពេលធ្វើជាកម្មករវ័យក្មេងមូហាម៉េតបានធ្វើឲ្យគ្រួសាររាជវង្សកោតសរសើរយ៉ាងខ្លាំងនៅស្នាដៃការងាររបស់លោកគឺទៅលើវិមានដែលលោកបានសាងសង់លោកយកឈ្នួលសាងសង់ថោកជាងអ្នកផ្សេងប៉ុន្តែយកចិត្តទុកដាក់ខ្ពស់ទៅលើការងារនៅទសវត្សរ៍ឆ្នាំ1960លោកបានទទួលកិច្ចសន្យាធំធំមួយចំនួនពីរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតនៅក្នុងគម្រោងសាងសង់មិនយូរប៉ុន្មានលោកបានក្លាយជាអិសរាជជនដ៏មានឥទ្ធិពលម្នាក់នៅក្នុងទីក្រុងជេដាសព្រមទាំងមានទ្រព្យសម្បត្តិយ៉ាងច្រើនផងដែរលោកបានបរិច្ចាគទ្រព្យសម្បត្តិរបស់លោកជួយបើកប្រាក់ខែដល់មន្ត្រីរាជការក្នុងរយៈពេល6ខែហើយជាលទ្ធផលមូហាម៉េតប៊ីនឡាដិនត្រូវបានគេកោតសរសើរនិងគោរពយ៉ាងខ្លាំងនៅក្នុងសហគមន៍និយាយពីអូសាម៉ាប៊ីនឡាដិនស្ទើរតែមិនស្គាល់ឪពុកដោយឪពុកម្ដាយចែកផ្លូវគ្នាទាំងលោកនៅក្មេងម្ដាយប៊ីនឡាដិនបាននាំរូបគេទៅរស់នៅជាមួយស្វាមីថ្មីដោយអ្នកទាំងពីរមានកូន4នាក់ទៀតប៊ីនឡាដិនចំណាយពេលកុមារភាពភាគច្រើនរស់នៅជាមួយប្អូនៗដែលមានឪពុកផ្សេងគ្នាលោកបានចូលរៀននៅសាលាអាល់ថាហ្គើម៉ូដលដែលកាលនោះជាសាលាមានកេរ្តិ៍ឈ្មោះល្បីបំផុតនៅក្នុងទីក្រុងជេដាសនៅវ័យ14ឆ្នាំប៊ីនឡាដិនត្រូវបានគេស្គាល់ថាជាសិស្សពូកែនៅសាលាអាល់ថាហ្គើក៏ប៉ុន្តែខ្មាស់អៀនច្រើនបន្តិចគេបានទទួលការអញ្ជើញឲ្យទៅចូលរួមជាមួយសិស្សអ៊ីស្លាមមួយក្រុមដើម្បីទទួលចំណេះដឹងបន្ថែមប៊ីនឡាដិនជាមួយនឹងកូនប្រុសគ្រួសារអ្នកមានមួយចំនួននៅក្នុងទីក្រុងជេដាសបានទទួលការណែនាំត្រូវទន្ទេញឲ្យចាំទាំងអស់នៅគម្ពីរកូរ៉ានដើម្បីទុកជាស្នាដៃដ៏ពិសេសនៅពេលបញ្ចប់ការសិក្សាប៉ុន្តែក្រុមរបស់លោកបានបាត់បង់ការយកចិត្តទុកដាក់ហើយក្នុងអំឡុងពេលនោះប៊ីនឡាដិនក៏ចាប់ដើមទទួលបានការអប់រំតាមគោលការណ៍មួយចំនួននៃក្រុមហឹង្សាជីហាតគ្រូបង្រៀនដែលអប់រំក្មេងៗទទួលឥទ្ធិពលមួយផ្នែកពីក្រុមជីហាតដែលគេស្គាល់ថាជាបងប្អូនអ៊ីស្លាមក៏បានចាប់ផ្ដើមណែនាំកូនសិស្សពីសារៈសំខាន់នៃការបង្កើតច្បាប់អ៊ីស្លាមបរិសុទ្ធនៅជុំវិញពិភពអារ៉ាប់ជាមួយនឹងការអធិដ្ឋានដែលជាញឹកញាប់បញ្ចប់ដោយអំពើហឹង្សាគ្រូបង្រៀនរបស់ប៊ីនឡាដិនបានពន្យល់ដល់ប៊ីនឡាដិននិងក្រុមរបស់ពួកគេថាអ្នកប្រកាន់ខ្ជាប់អរិយបទស្មោះត្រង់ចំពោះអ៊ីស្លាមគឺអ្នកដែលបង្កើតពីបរិសុទ្ធទោះបីជាមានន័យគំត្រសេចក្តីស្លាប់និងបំផ្លិចបំផ្លាញក៏ដោយនៅឆ្នាំទី2នៃការសិក្សារបស់ប៊ីនឡាដិនរូបគេនិងមិត្តភ័ក្តិស្ថិតក្នុងវ័យជំទង់បានប្រកាន់ខ្ជាប់អរិយបទនិងរបៀបរបបរបស់សកម្មជនអ៊ីស្លាមពួកគេបានផ្សព្វផ្សាយពីសារៈសំខាន់នៃការបង្កើតច្បាប់អ៊ីស្លាមបរិសុទ្ធនៅក្នុងសាលាប៊ីនឡាដិនបានធំធាត់ឡើងយ៉ាងឆាប់រហ័សនៅក្នុងអំឡុងពេលសិក្សានៅសាលាអាល់ថាហ្គើហើយនៅអាយុ18ឆ្នាំប៊ីនឡាដិនបានរៀបការជាមួយប្អូនជាដូនមួយឈ្មោះថាណាជ្វាកាណេមអាយុ14ឆ្នាំប៊ីនឡាដិនបញ្ចប់ការសិក្សាពីសាលាអាល់ថាហ្គើក្នុងឆ្នាំ1976ជាឆ្នាំដែលលោកមានកូនប្រុសដំបូងឈ្មោះអាប់ឌុលឡាសក្រោយចប់នៅសាលាអាល់ថាហ្គើប៊ីនឡាដិនបានបន្តការសិក្សានៅសាកលវិទ្យាល័យ King Abdul Aziz នៅក្នុងទីក្រុងជេដាស
លោកបានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យនេះក្នុងឆ្នាំ1981ដោយមានព័ត៌មានខ្លះថាលោកបញ្ចប់ជំនាញរដ្ឋបាលសាធារណៈនិងខ្លះថាលោកបញ្ចប់ជំនាញវិស្វករស៊ីវិលដើម្បីជួយមុខជំនួយគ្រួសារទោះបីជាបញ្ចប់បរិញ្ញាបត្រប៉ុន្តែប៊ីនឡាដិនមានឱកាសតិចតួចណាស់នៅក្នុងការប្រើប្រាស់ជំនាញជំនាញនៅពេលដែលសហភាពសូវៀតចូលលុកលុយនៅអាហ្វហ្គានីស្ថានក្នុងឆ្នាំ1979ប៊ីនឡាដិនបានទៅចូលរួមជាមួយក្រុមតស៊ូនៅទីនោះដែលយល់ថាវាជាទូនាទីរបស់ជនមូស្លីមនៅក្នុងកិច្ចការប្រយុទ្ធប្រឆាំងនេះលោកបានផ្លាស់ប្ដូរទៅទីក្រុងពេសវ៉ាប្រទេសអាហ្វហ្គានីស្ថានហើយប្រើប្រាស់ជំនួយពីសហរដ្ឋអាមេរិកស្ថិតក្រោមកម្មវិធីប្រតិបត្តិការ CIA លោកក៏ចាប់ផ្ដើមហ្វឹកហាត់ជាមួយនឹងកងទ័ពព្រៃដែលជាក្រុមអ៊ីស្លាមជីហាដបន្ទាប់ពីសហភាពសូវៀតដកទ័ពចេញពីអាហ្វហ្គានីស្ថាននៅក្នុងឆ្នាំ1989ប៊ីនឡាដិនបានត្រឡប់ទៅអារ៉ាប៊ីសាអូឌីតវិញក្នុងនាមជាវីរបុរសហើយអាមេរិកបានចាត់ទុកលោកនិងក្រុមទាហានរបស់លោកជាក្រុមអ្នកប្រយុទ្ធដើម្បីសេរីភាពយ៉ាងណាមិញមិនយូរប៉ុន្មានប៊ីនឡាដិនក៏ខកចិត្តយ៉ាងខ្លាំងចំពោះអ្វីដែលលោកជឿជាក់ថារដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតពុករលួយហើយនៅពេលអាមេរិកចូលមកកាន់កាប់នៅអារ៉ាប៊ីសាអូឌីតក្នុងអំឡុងពេលសង្គ្រាមឈូងសមុទ្រប៉ែកបានធ្វើឲ្យប៊ីនឡាដិនបែកបាក់កាន់តែខ្លាំងជាមួយនឹងមេដឹកនាំប្រទេសខ្លួនទីបំផុតប៊ីនឡាដិនបានប្រកាសប្រឆាំងជាសាធារណៈចំពោះការពឹងផ្អែករបស់អារ៉ាប៊ីសាអូឌីតទៅលើកងទ័ពអាមេរិកដោយជឿជាក់ថាវត្តមានកងទ័ពអាមេរិកគឺជាការបង្អាប់កិត្តិនាមរបស់អារ៉ាប៊ីសាអូឌីតបន្ទាប់ពីការប៉ុនប៉ងជាច្រើនលើកច្រើនសារដើម្បីបិទមាត់ប៊ីនឡាដិនអារ៉ាប៊ីសាអូឌីតក៏សម្រេចបណ្តេញអតីតវីរបុរសរូបនេះចេញពីប្រទេសប៊ីនឡាដិនចាប់ផ្ដើមរស់នៅនិរទេសខ្លួននៅក្នុងឆ្នាំ1991ធ្វើដំណើរទៅកាន់ប្រទេសអាហ្វហ្គានីស្ថានក្រោយមកផ្លាស់ប្ដូរទៅស៊ូដង់នៅឆ្នាំ1992នៅឆ្នាំ1993ប៊ីនឡាដិនបានបង្កើតបណ្ដាញសម្ងាត់មួយមានឈ្មោះថាអាល់កេដាមានការចូលរួមពីក្រុមសកម្មប្រយុទ្ធមូស្លីមដែលលោកបានជួបនៅអាហ្វហ្គានីស្ថានចំពោះទាហានដែលត្រូវបានជ្រើសរើសចូលក្នុងក្រុមនេះត្រូវតែមានអាកប្បកិរិយាល្អស្ដាប់បញ្ជាគោរពប្រតិបត្តិនិងប្រាជ្ញាដើរតាមមេដឹកនាំគោលដៅក្រុមអាល់កេដាគឺដើម្បីផ្សារភ្ជាប់បុព្វហេតុក្រុមជីហាដនៅជុំវិញពិភពលោកស្ថិតក្រោមការដឹកនាំរបស់ប៊ីនឡាដិនក្រុមអាល់កេដាចាប់ដើមទទួលបានមូលនិធិហើយបានរៀបចំការវាយប្រហារទូទាំងពិភពលោកនៅឆ្នាំ1994បន្ទាប់ពីមានការតស៊ូជាបន្តបន្ទាប់ពីក្រុមជីហាដជ្រុលនិយមរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតបានលុបសញ្ជាតិប៊ីនឡាដិនជាមេដឹកនាំក្រុមនេះចោលហើយក្រុមគ្រួសាររបស់លោកក៏កាត់ការលោកផងដែរព្រមទាំងផ្ដាច់ប្រាក់ឧបត្ថម្ភប្រចាំឆ្នាំចំនួន7លានដុល្លារសហរដ្ឋអាមេរិកពីលោកទោះជាយ៉ាងណាប៊ីនឡាដិននៅតែមិនអស់ផ្លូវលោកបានចាប់ផ្ដើមអនុវត្តផែនការដ៏គូខើរបស់លោកជាមួយនឹងគោលដៅទាញអាមេរិកឲ្យធ្លាក់ក្នុងសង្គ្រាមក្តីសង្ឃឹមរបស់លោកគឺចង់ឲ្យប្រជាជនមូស្លីមបង្រួបបង្រួមគ្នានិងបង្កើតរដ្ឋអ៊ីស្លាមតែមួយពិតប្រាកដនៅឆ្នាំ1996ដើម្បីសម្រេចគោលដៅក្រុមអាល់កៃដាបានវាយប្រហារដោយបំផ្ទុះក្របែកលើរថយន្តប្រឆាំងការកាន់កាប់របស់សហរដ្ឋអាមេរិកនៅអារ៉ាប៊ីសាអូឌីតនៅឆ្នាំបន្ទាប់ពួកគេបានប្រកាសទទួលខុសត្រូវការសម្លាប់អ្នកទេសចរអេស៊ីបហើយក្នុងឆ្នាំ1998ពួកគេបានបំផ្ទុះគ្រាប់បែកនៅស្ថានទូតអាមេរិកប្រចាំទីក្រុងណៃរ៉ូប៊ីនៅប្រទេសកេនយ៉ានិងនៅប្រទេសតង់ហ្សានីសម្លាប់មនុស្សសរុបជិត300នាក់សកម្មភាពរបស់ប៊ីនឡាដិននៅបរទេសមិនត្រូវបានទទួលយកដោយរដ្ឋាភិបាលស៊ូដង់នៅទីបំផុតលោកក៏ត្រូវបាននិរទេសចេញពីស៊ូដង់នៅឆ្នាំ1996ដោយមិនអាចវិលត្រឡប់ទៅអារ៉ាប៊ីសាអូឌីតវិញបានប៊ីនឡាដិនបានភៀសខ្លួនទៅកាន់ប្រទេសអាហ្វហ្គានីស្ថានជាថ្មីជាកន្លែងដែលលោកទទួលបានការការពារពីក្រុមតាលីបង់កំពុងមានអំណាចនៅអាហ្វហ្គានីស្ថានស្ថិតក្រោមការការពារពីក្រុមតាលីបង់ប៊ីនឡាដិនបានចេញសេចក្តីថ្លែងការណ៍សាសនាជាច្រើនដោយប្រកាសសង្គ្រាមប្រឆាំងនឹងសហរដ្ឋអាមេរិកនៅឆ្នាំ2001ប៊ីនឡាដិនបានទទួលជោគជ័យជារឿយៗនៅក្នុងការវាយប្រហារនៅបណ្ដាប្រទេសមួយចំនួនប្រើក្រុមភេរវករបណ្ដោះបណ្ដាលដោយក្រុមអាល់កេដានិងប្រើប្រាស់ធនធានហិរញ្ញវត្ថុដែលគ្មានមូលដ្ឋានច្បាស់លាស់នៅថ្ងៃទី11ខែកញ្ញាឆ្នាំ2001
Bin Laden ban prokol kam bom plech bom plan dot thum bom phot samrap sarat amrik ka nu mien manuh muay krom toch totul banchie pi krom jihad al qaeda robos Bin Laden te luoch chon hoh dak neak damnar amrik chumnun 4 kreung pi kreung ban hoh te bok akie panichakam phluoh knong te krong New York muay kreung thleak neu mantri panchakon hai muay kreung chong kraoy trou dandam ban mok veng ka pantae ban thleak neu rot Pennsylvania គោល ដៅ យន្ត ហោះ ទី 4 គឺ គ្រោង ហោះ ទៅ បំបុក នៅ វិមាន សហភាព អាមេរិក នៅ ក្នុង ការ វាយ ប្រហារ ដោយ យន្ត ហោះ ទាំង អស់ នេះ បាន សម្លាប់ មនុស្ស ជិត 3000 នាក់ បន្ទាប់ ពី ការ វាយ ប្រហារ ទៅ លើ អគារ ពាណិជ្ជកម្ម សហរដ្ឋ អាមេរិក រដ្ឋាភិបាល អាមេរិក ដែល កាល នោះ ដឹក នាំ ដោយ លោក ប្រធានាធិបតី ចອດ W. Bush បាន បង្កើត ក្រុម ចម្រុះ មួយ ទម្លាក់ អំណាច ក្រុម តាលីបង់ ដោយ ជោគជ័យ នៅ អាហ្វហ្គានីស្ថាន Bin Laden ក៏ចាប់ផ្ដើមរត់គេចខ្លួនព្រោះបាត់បង់អ្នកការពារដ៏រឹងមាំ អស់រយៈពេលជាង 10 ឆ្នាំ ទើបអាចរក Bin Laden ឃើញនៅតំបន់ព្រំដែន អាហ្វហ្គានីស្ថាន ប៉ាគីស្ថាន នៅឆ្នាំ 2004 បន្ទាប់ពីប្រធានាធិបតី Bush ជាប់ឆ្នោតជាថ្មី Bin Laden បានបង្ហាញវីដេអូ អះអាងទទួលខុសត្រូវ ការវាយប្រហារនៅអគារពាណិជ្ជកម្មភ្លោះ នៅក្នុងទីក្រុង New York ពាក់ព័ន្ធទៅនឹងមរណភាពរបស់ Bin Laden នៅថ្ងៃទី 2 ខែឧសភាឆ្នាំ 2011 ប្រធានាធិបតី Obama បានប្រកាសថា Bin Laden ត្រូវបានសម្លាប់នៅក្នុងប្រទេសប៉ាគីស្ថាន នៅក្នុងផែនការរយៈពេល 8 ខែដែលត្រូវបានអនុម័តដោយប្រធានាធិបតីដឹកនាំដោយនាយកទីភ្នាក់ងារ CIA លោក Leon Panetta និងកងកម្លាំងពិសេសសហរដ្ឋអាមេរិក Bin Laden ត្រូវបានបាញ់ត្រូវជាច្រើនគ្រាប់ សាកសពរបស់លោកត្រូវយកមកធ្វើជាភស្តុតាងដើម្បីបញ្ជាក់ថាលោកពិតជាបានស្លាប់ប្រកបមែនហើយការធ្វើតេស្ត DNA ក៏បង្ហាញថាពិតជាសាកសពលោកដែរ អស់រយៈពេលជាង 2 ទសវត្ស Bin Laden បានក្លាយជាមេដឹកនាំនិងជានិមិត្តរូបរបស់ក្រុម Al Qaeda ហើយបានបន្តផែនការវាយប្រហារប្រឆាំងសហរដ្ឋអាមេរិកនិងប្រទេសសម្ព័ន្ធមិត្តអាមេរិកជាបន្តបន្ទាប់ នេះ គឺជាការលើកឡើងរបស់ លោក បារ៉ាក់ អូបាម៉ា គ្រានៅជាប្រធានាធិបតីអាមេរិក លោកបានបន្ថែមថាការស្លាប់របស់ Bin Laden គឺជាសមិទ្ធផលដ៏សំខាន់បំផុត កើតចេញពីការខិតខំប្រឹងប្រែងរបស់សហរដ្ឋអាមេរិក នៅក្នុងការកម្ចាត់ក្រុមអាល់កៃដា ការស្លាប់របស់ Bin Laden គួរតែត្រូវបានស្វាគមន៍ដោយមនុស្សទាំងអស់ ដែលជឿលើសន្តិភាព និងជឿលើសេចក្តីថ្លៃថ្នូររបស់មនុស្សជាតិ តើតើនឹងជីវិតអភិភិយា អូសាម៉ា Bin Laden មានប្រពន្ធរហូតដល់ 5 នាក់ និងមានកូនចន្លោះពី 20 ទៅ 26 នាក់ អ្វីដែលអស្ចារ្យមួយទៀតនោះ គឺ Bin Laden មានកម្ពស់រហូតដល់ 1.95 សរុបមកវិញ បើទោះបីជា អូសាម៉ា Bin Laden ត្រូវបានគេស្គាល់ថាជាមេភារវករដ៏ល្បីឈ្មោះ ក៏ប៉ុន្តែសម្រាប់ក្រុម Al-Qaeda ដែលជាអ្នកប្រតិបត្តិតាម ហើយក៏ជាក្រុមដែលបង្កើតឡើងដោយ Osama Bin Laden ផ្ទាល់បានគោរពស្រឡាញ់យ៉ាងខ្លាំងទៅលើរូបលោក ដោយចាត់ទុកថាលោកគឺជាមេដឹកនាំដ៏អស្ចារ្យបំផុត ហើយការស្លាប់បាត់បង់ជីវិតរបស់ Bin Laden នឹងមិនអាចធ្វើឲ្យសាបសូន្យនៅសកម្មភាពរបស់ក្រុម Al-Qaeda បានឡើយ